ាស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទឃើញថាសម្រាប់សប្តាហ៍នេះគឺជាសប្តាហ៍ដែលល្អគឺរឿងដែលភេណាអ្នកគ្រូមិញនឹងយើងនៅសល់ទិសមួយចុងក្រោយគឺទិស270ចា៎បាទទឹក270ឆ្នាំមុនដូចវេទនាខ្លាំងណាឆ្នាំមុនគឺ225និង270នេះគឺជាទិសដែលមិនគួរប៉ះពាល់ដាច់ខាតចាចាឆ្នាំនេះខ្លះជាទិសហេងណាហ្នឹងចាចាតែក្នុងឆ្នាំនេះ270ទិសហេងចាទិសហេងតើតូននឹងគេឈ្មោះចាបើសិនជាយើងធ្វើការរោស៊ីពាក់ព័ន្ធនឹង marketing ពាក់ព័ន្ធនឹង advertising ចាតើតូននឹងឃោសនាផ្សេងផ្សេងអញ្ចឹងគឺត្រូវ take care ទិស270ឲ្យមែនទែនបាទព្រោះថាធ្វើឲ្យការឃោសនារបស់យើងនឹងវាចំគោលដៅដែលយើងចង់បានចាព្រោះទឹក270តើតើនឹងគេឈ្មោះបាទប៉ុន្តែបើសិនជាក្នុងទឹក270នៃផ្ទះរបស់យើងបាទមានក្លិនឆ្អេះឆ្អាបមានធុងសំរាមមានទឹកស្អុយចាគឺធ្វើឲ្យគេឈ្មោះរបស់យើងនឹងខូចគេឈ្មោះបាទគេថាតើគេលាបពណ៌តើគេយករឿងមកដាក់ឲ្យទោះបីយើងមិនបានធ្វើអីក៏ដោយចាយើងមិនបានធ្វើខុសទេតែគេយករឿងមកដាក់ឲ្យយើងនឹងអញ្ចឹងនៅក្នុងឆ្នាំទឹស270អញ្ចឹងទឹស270នឹងល្អនៅពេលដែលទឹសនឹងមានក្លិនខ្យល់បរិសុទ្ធចាអញ្ចឹងនៅពេលដែលយើងចង់ take care ទឹស270ឲ្យល្អទី1យើង clean ចំទឹសនឹងបានន័យថាយើងសម្អាតទឹសនឹងកុំឲ្យដាក់របស់អញ្ញាអញ្ញាយយកទៅដល់ក្នុងនឹងមិនដឹងជាមានស្អីតាំងខ្លះអញ្ញាអញ្ញាយអញ្ចឹងណាយើងរៀបរៀបដាក់ស្អាតស្អាតអញ្ចឹងណាចានឹងយើងយកប្រភេទពូការដើមកតុលៀបក៏បានដែរណាយកទៅតាំងនៅ zone នឹងក៏បានចានឹងក៏អាចធ្វើឲ្យគេឈ្មោះយើងល្អដែរចាចាតែបើសិនជាផ្ទះយើងបែរមុខវិញណាមុខបែរតលិចវិញអានេះមិនណែនាំឲ្យដាក់ស្អីពណ៌ក្រហមហមទេណាអត់ដាក់ឯណាពួកគណៈដាក់ធ្វើយើងចំណាយលុយច្រើនចាអញ្ចឹងក៏ត្រឹមតាណែនាំឲ្យបើកឲ្យមានខ្យល់ចូលធ្វើឲ្យមានចលនាចូលនៅមុខផ្ទះយើងមានខ្យល់ថ្មីចូលមុខផ្ទះយើងបើចូលពីទិស270មកអាហ្នឹងគឺអូខេហើយបើសិនជាយើងចង់ឲ្យល្អជាងនឹងទៀតអាចនិយាយបានថាទូរស័ព្ទយើងណាយកទៅសាកនៅចាំទិស270ហ្នឹងក៏បានអូចាឬមួយបើទិសនឹងមានព្រីភ្លើងល្អមែនតើចាំលោកជីព្រីភ្លើងសាច់អាជីវីវ៉ាវអញ្ចឹងយកទូរស័ព្ទយើងទៅសាកនៅទិស270ឬមួយក៏សាកនៅទិស315ក៏បានដូចគ្នាចាចាចាអញ្ចឹងទិសទូរស័ព្ទហ្នឹងសម្រាប់សាកក៏នៅនឹងដែរសាកនឹងដើម្បីចូលភាពហេងចូលនឹងទូរស័ព្ទយើងឯងយកចូលលើខ្លួនយើងអ្នកគ្រូចូលនឹងទូរស័ព្ទនៅពេលដែលយើងនិយាយការងារមិនយើងប្រើទូរស័ព្ទនិយាយមានមុនស្នាញគេឆាប់ជឿឆាប់ស្ដាប់អញ្ចឹងណាតិចនិចពិសេសណាខាងសពសពសពឆ្នាំគឺខ្ញុំអត់ដែរនិយាយទេចាទៅបីជាផ្ទះបែបមកទៅទីខាងត្បូងទៅខាងណាក៏ដោយបាទចាំតែឈាមវិញទូរស័ព្ទសាកទីចាចាខ្ញុំទៅអត់មានអីបន្ថែមទៀតទេអ្នកគ្រូពាក់ព័ន្ធនឹងទីដូចជាអស់ហើយណាពាក់ព័ន្ធនឹងទីអញ្ចឹងតើតោងនឹងមួយទៀតការកតុនលៀបចាការកតុនលៀបនៅក្នុងឆ្នាំនេះទិស270និងទិស315មានលក្ខណៈពិសេសជាងគេចាអញ្ចឹងនៅក្នុងឆ្នាំនេះដែលអ្នកដែលរេស័យដែលត្រូវមួយធាតុដីឧទាហរណ៍ណាអ្នកដែលរេស័យត្រូវជាមួយធាតុដីអាចនឹងរេស័យដាក់អញ្ចឹងចាចាអាចនឹងរេស័យដាក់ចាប៉ុន្តែយើងអាចយកទិស270និង315មកកតុនលៀបបាននៅក្នុងខែធាតុដីឬថ្ងៃធាតុដីចាចាអានឹងយើងអាចជួយបានមួយចំណែកធំដែរអឺបើសិនជាគាត់ត្រូវជាមួយរិស័យធាតុដីនិងធាតុមាសចាអញ្ចឹងគាត់អាចយោងបទីបទុំនេះនេះគ្រូហ្នឹងបើសិនជាត្រូវធាតុដីផងត្រូវមួយធាតុមាសយើងត្រូវមើលថាធាតុដីជាស្អីនៅក្នុងរិស័យរបស់គាត់ជួនកាលអាចជាធាតុដែលគាត់ត្រូវវិនិយោគទុនបាទឬមួយក៏ធាតុមាសជាធាតុលៀបអញ្ចឹងបើសិនជាធាតុមាសជាធាតុលៀបឆ្នាំនេះគឺឆ្នាំលៀបរបស់គាត់ចា
ឆ្នាំដែលគាត់ទៅបេះផ្លែផ្កាចាចាហ្នឹងចឹងយើងទៅយើងមិនអាចថាឲ្យតែយើងគាត់ត្រូវទាំងពីរឧទាហរណ៍ថាត្រូវមួយធាតុដីនិងធាតុមាសបាទធាតុមាសចូលមកក៏គាត់ហេងធាតុដីក៏ចូលមកក៏គាត់ហេងប៉ុន្តែយើងត្រូវមើលថាហេងក្នុងផ្នែកអីគេចាចាបើហេងឧទាហរណ៍ថាហេងក្នុងតំណែងគាត់នឹងអាចឡើងតំណែងហេងពាក់ព័ន្ធនឹងគេឈ្មោះល្អគាត់ឯងនឹងឡើងនឹងគេឈ្មោះល្អមានការងារល្អគេឈ្មោះល្អអញ្ចឹងបើសិនជាហេងនឹងចំទឹះតាក់តងនឹងលោកកូនចាឆ្នាំហ្នឹងគាត់អាចនឹងបានកូនកូនប្រុសឬកូនស្រីយើងអាចមើលរិស័យក៏ដឹងដែរថាឆ្នាំហ្នឹងគាត់មានកូនប្រុសឬកូនស្រីចាចាបាទឥឡូវងាកត្រឡប់ទៅខាងរឿងកទុនីវិញចាដោយសារតែបងប្អូនយើងមួយចំនួនជាពិសេសគឺកូនសិស្សបាទនៅគ្រូផ្ទាល់ចាតិចគាត់នៅតែមិនយល់ហើយតិចខ្លះគេជាសំណួរបែបដែរចោតសួរមកពេលខ្លះសួរគ្នាទៅវិញទៅមកនៅអាចចំណោតពេលគាត់ទៅលៀបតាមទិសនៃគ្រូចាឧទាហរណ៍ថាគាត់ទៅលៀបនៅទិសខាងជើងហ្នឹងសូនអង្សាអញ្ចឹងតម្រូវឲ្យយកទឹកមកគោះជាមួយនឹងលោហៈអីចឹងឧទាហរណ៍ណាចាបាទអញ្ចឹងគាត់នៅឆ្លងថាតើគ្រប់ស្រូនគ្រប់ទិសទាំង8ដែលយើងត្រូវកទុនលៀបម្ដងហ្នឹងបាទម្ដងកទុនទិសយកទាមឆ្នាំអញ្ចឹងណាអញ្ចឹងគួរតែកទុនវិធីតែបែបណាដើម្បីឲ្យត្រូវតែម្ដងតែមិនបាច់មានចង្វាក់ហ្នឹងខ្លាច់ខុសតែមិនបានលៀបអីអញ្ចឹងបាទកបតីទី1យើងត្រូវមើលប៉ាជឺខ្លួនយើងសិនចាទៅមើលរិស័យខ្លួនយើងសិនថាតើរិស័យយើងត្រូវមួយធាតុអីអញ្ចឹងនៅពេលដែលនៅក្នុងក្របចែករិស័យធាតុគឺឧទាហរណ៍ថារិស័យយើងត្រូវជាមួយនឹងធាតុទឹកចោះចារិស័យត្រូវមួយធាតុទឹកគេនឹងចាយដែរថានៅកតុនលៀបកតុនលៀបនៅទឹកធាតុទឹកបាទចាតុនទៅនឹងទឹកធាតុទឹកឬធាតុមាសបាទចានៅពេលដែលយើងចាយនៅក្នុងក្របខ្ញុំអាចនឹងចាយដែរជួនកាលខ្ញុំឲ្យចាយគោះនៅក្នុងធាតុទឹកជួនកាលខ្ញុំឲ្យចាយនៅក្នុងទឹកធាតុមាសអញ្ចឹងនៅពេលដែលយើងកតុនគឺធ្វើតាមអ្វីដែលខ្ញុំប្រាប់នឹងទៅប៉ុន្តែដូចខ្ញុំនិយាយចឹងថាមិនមែនអង្គុយកដាផ្ទះកតុនទេចាគឺចំនៅក្បែរជញ្ជាំងតែពិតក្នុងប្រហែលអាទិត្យមុនខ្ញុំមានឡាយចាខ្ញុំឡាយនិយាយពីការរបៀបកតុនលៀបតែយើងគួរអង្គុយបែបណាវាស់បែបណាសម្រាប់អ្នកដែលមិនចេះវាស់ចាអញ្ចឹងបើសិនជាតាក់ទងនឹងអតិថិជនឬក៏បងប្អូនយើងដែលមិនទាន់បានមើលហុងស៊ុយចាមិនទាន់បានរៀបហុងស៊ុយគឺឱកាសនៃការវាស់ទឹះខុសច្រើនមានហានិភ័យខ្ពស់ចាទី1កំប៉ះដែលនៅក្នុងទូរស័ព្ទយើងមិនប្រកាសថាត្រូវទេជាងការកំប៉ះដែលយើងប្រើហ្នឹងណាវាអាចនឹងចូលស្រូបជាមួយមេដែកផ្សេងវាអាចនឹងលោតផ្សេងលុះត្រាតែយើងក្លុកវាសិនបាទក្លុកវាហើយនៅពេលដែលយើងដាក់វាស់ហ្នឹងគឺកុំឲ្យមានជាតិវត្ថុសកម្មច្រើនពេកចាបើកាលណាមានអង្គតែមានអីនៅចិត្តផ្ទះឱកាសកំប៉ះដែលនៅក្នុងទូរស័ព្ទដៃយើងហ្នឹងឱកាសវាស់ខុសច្រើនមែនតើចាចាសូម្បីតែពេលខ្លះខ្ញុំមានអាកំប៉ះជាលោផានកំប៉ះជាលោផានវាស់ហ្នឹងក៏វាស់មិនទៅដែរនៅពេលដែលវត្ថុសកម្មត្រូវតែយើងនៅក្នុងក្រុមហ៊ុនរបស់យើងគឺមានសូហ្វវែរសម្រាប់យើងវាស់ពីលើយើងប្រើតាក់ទងនឹងសាតឡាយសាតឡាយដែលយើងវាស់ពីលើយើងអាចវាស់បានអាហ្នឹងគឺច្បាស់ជាងលោផានទៀតចាហ្នឹងគឺយើងអត់ងាយវាស់ខុសទេតែសម្រាប់តែយើងវាស់ខ្លួនឯងភាគច្រើនបើសិនជាវាស់នៅក្នុងអង្សាធំធំមិនអីទេតែបើវាស់អង្សាតូចតូចប្រហែលឧទាហរណ៍ថាអង្សាធំធំបើសិនជាបាយផ្ទះនឹងបាយលិចចំយើងអត់ប្រហែលវាខុស5អង្សាឬ3អង្សាវាអត់បញ្ហាតែបាយជើងឧទាហរណ៍វាខុស5អង្សាឬ3អង្សាក៏អត់បញ្ហាតែចាំមកទឹះឈៀងនេះចាឧទាហរណ៍យើងរោទឹះឆ្លូវរោទឹះមកសាញ់រោទឹះមកមេឬទឹះវោកអានឹងប្រហែលបោះជុំកាលវាចំជាគេហៅអង្សាមួយគេអង្សាញេជា2ណាចាតែចូលអង្សាញេជា2ហើយអានឹងពិបាកមែនតើហ្មងចាចាអរគុណអ្នកគ្រូបើឃើញថា
ការបញ្យលពាក់ព័ន្ធទៅនឹងការវាស់ទិសកទុនលៀបហើយនឹងវិធីសាស្ត្រការកទុនតាមទិសនីមួយៗបាទមិនទាន់ចប់តែនេះទេប៉ុន្តែពេលនេះការពិសេសសម្រាប់ទីសាស្ត្របាទ